ជាទីស្រឡាញ់ថ្ងៃនេះយើងចូលនៅក្នុងរដូវធម្មតាដ៏ពិតប្រាកដនៅថ្ងៃអាទិត្យនឹងជាពេលវេលាមួយដើម្បីឲ្យយើងបន្តអធិដ្ឋានទូលងវព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងសម្រាប់ប្រទេសយើងសម្រាប់ព្រះសាគមយើងអាទិត្យមុននៅពេលខ្ញុំបានទេសនាខ្ញុំបានថែមbase ជាមូលដ្ឋានគ្រឹះសម្រាប់ជីវិតរបស់យើងជាគ្រីស្ទបរិស័ទហើយខ្ញុំបាននិយាយថាសសរទី1គឺជំនឿទី2គឺសេចក្តីសង្ឃឹមនិងទី3ជាសេចក្តីស្រឡាញ់ដូច្នេះសម្រាប់3អាទិត្យកាន់មុខនេះខ្ញុំសូមចូលយ៉ាងជ្រាលបន្តិចអំពីទាំង3សសរនេះដើម្បីឲ្យជីវិតរបស់យើងដូចជាចូលយ៉ាងជ្រាលនៅក្នុងមូលដ្ឋានគ្រឹះនៃជំនឿទោះបីយើងភ្ជាប់នៅ COVID-19 ទោះបីយើងឆ្ងាយពីព្រះវិហារដោយសារយើងចូលមិនបានប៉ុន្តែតាមពិតយើងចិត្តជាមួយព្រះជាម្ចាស់ដដែលថ្ងៃនេះយើងបាននិយាយអំពីជំនឿតាមពិតជំនឿជាគុណធម៌ដែលមកពីព្រះជាម្ចាស់ដោយសារជំនឿយើងផ្ញើជីវិតទាំងស្រុងទៅលើព្រះអង្គជួយលើព្រះបន្ទូលរបស់ព្រះអង្គនិងសេចក្តីដែលព្រះអង្គបានសម្ដែងឲ្យយើងដឹងហើយដែលព្រះសាគមដ៏វិសុទ្ធស្នើសុំឲ្យយើងជឿជំនឿរបស់យើងជាអំណោយជាពិសេសដែលយើងទទួលពីព្រះជាម្ចាស់នៅថ្ងៃនេះយើងស្ដាប់នៅក្នុងគម្ពីរដំណឹងល្អដែលបងប្អូនបានចាប់អារម្មណ៍ប៉ុន្តែពេលសាប់ព្រុសហើយទោះបីអ្នកសាប់ព្រុសកំពុងដេកលោកក្តីគាត់ក្រោកឈរក្តីយប់ក្តីថ្ងៃក្តីក្តៅក្តីភ្លៀងក្តីប៉ុន្តែគ្រប់ពូជនៅតែមានពន្លកដោះឡើងដោយគាត់ពុំបានដឹងថាមកពីណាតាមពិតជំនឿជាអ្វីដែលព្រះជាម្ចាស់បានសាប់ព្រុសនៅក្នុងដួងចិត្តរបស់យើងនិងជំនឿនេះដែលចូលនៅក្នុងដួងចិត្តរបស់យើងចាប់ផ្ដើមដោះឡើងហើយយើងអត់ដឹងដោយសារជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ជាអំណោយជាងដែលយើងទទួលពីព្រះអង្គជំនឿមិនមែនយើងទទួលពីគ្រីស្ទបរិស័ទណាម្នាក់មិនមែនយើងទទួលពីមិត្តសម្លាញ់របស់យើងមិនមែនយើងទទួលពីឪពុកម្ដាយធម៌មិនមែនយើងទទួលពីបូជាចារ្យជំនឿជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ព្រះជាម្ចាស់បានសាប់ព្រុសនៅក្នុងដួងចិត្តរបស់យើងប៉ុន្តែក្រោយមកជំនឿនេះចាប់ផ្ដើមដោះឡើងយប់ក្តីថ្ងៃក្តីភ្លៀងក្តីក្តៅក្តីជំនឿវាកំពុងដោះឡើងដោយឫទ្យានុភាពនៃព្រះជាម្ចាស់ផ្ទាល់ប៉ុន្តែជំនឿនេះឲ្យដោះឡើងរហូតដល់មានស្រោដៅស្អាតជាមួយទៅជា100លុថាតែដេរបស់យើងដួងចិត្តរបស់យើងជាដេដែលស្វាគមន៍ជំនឿនេះជាដេដែលថែរក្សាជំនឿនេះយើងដឹងហើយខ្ញុំបានសាប់ព្រុសនៅមុខវិហារអាទិត្យមុននិងមានកសិករមួយចំនួនគេសើចខ្ញុំគេថាធ្វើយ៉ាងម៉េចដើម្បីឲ្យពូជដុះឡើងនៅលើថ្មបាទឥឡូវវាចាប់ផ្ដើមដុះឡើងដល់សារយើងមានដីប្រហែល5 សង់ទីម៉ែត្រប៉ុន្តែចាំមើលពេលចាប់ផ្ដើមចាក់គ្រឹះតែវាទៅដល់ថ្មបានឬអត់ហើយវាងាប់ដួងចិត្តរបស់យើងក៏ដូចគ្នាដែរបើសិនបើយើងមានដីតិចតួចវាចាប់ផ្ដើមដុះឡើងដែរដល់សារព្រះជាម្ចាស់ប្រទានឲ្យប៉ុន្តែបើសិនបើយើងមិនកែដួងចិត្តរបស់យើងដីរបស់យើងមិនអាចចាក់គ្រឹះយ៉ាងជ្រៅនឹងប្រហែលស្រពន់នឹងងាប់មិនអាចណែនាំឲ្យយើងមានផ្លែមួយទៅជា100ទេប៉ុន្តែចំណុចទី1សម្រាប់យើងឲ្យយើងយល់ថាជំនឿជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ជាអំណោយជាងយ៉ាងពិសេសដែលណែនាំឲ្យយើងផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់នៅពេលយើងធ្វើជំហានទី2យើងចាប់ផ្ដើមហើយពេលយើងទទួលពីជីវិតមួយទឹកពិតមែននៅពេលនោះយើងជាគ្រីស្ទបរិស័ទដ៏ពេញលក្ខណៈដែលផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ជំនឿនេះទី2ណែនាំឲ្យយើងប្រព្រឹត្តអំពើផ្សេងដោយចិត្តស្រឡាញ់និងជំរុញយើងឲ្យយើងតែប្រកាសនិងបដូរសក្ខីភាពអំពីជំនឿនេះ
ជំនឿជាអំណោយជាងដែលយើងបានទទួលប៉ុន្តែជាអំណោយជាមួយយ៉ាងពិសេសដែលយើងមិនអាចទុកសម្រាប់យើងជាអំណោយមួយដែលយើងត្រូវតែប្រកាសចែកក្រុមលែកជាមួយបងប្អូនឯទៀតព្រះជាម្ចាស់ប្រទានឲ្យមែនប៉ុន្តែព្រះជាម្ចាស់ទងតឹងរងចាំលើយើងដើម្បីឲ្យយើងទៅជាសាក្សីនៃជំនឿនេះដើម្បីឲ្យយើងបន្តសាប់ព្រុសដូចយើងបានស្ដាប់នៅក្នុងគម្ពីរថ្ងៃនេះយើងសាប់ព្រុសហើយព្រះជាម្ចាស់ធ្វើការនឹងក្រោយមកពូជល្អិតដែលជាពូជទួយបំផុតទៅជាដំណាំធំបំផុតទៅជាដើមមួយដែលមានមែកយ៉ាងច្រើនដែលមានម្លប់យ៉ាងច្រើនដែលណែនាំឲ្យបាក់សាបាក់សៃមកធ្វើសម្បុកជ្រកអាស្រ័យនេះជាលទ្ធផលផ្លែនៃជំនឿរបស់យើងប្រកាសជំនឿនេះយើងប្រកាសនៅក្នុងសេចក្តីស្រឡាញ់យើងប្រព្រឹត្តអំពើល្អសេចក្តីស្រឡាញ់មកពីជំនឿរបស់យើងជំនឿរបស់យើងដែលអាចមានផ្លែជាជំនឿជំនឿរបស់យើងដែលអាចមានសេចក្តីស្រឡាញ់ជាជំនឿប៉ុន្តែព្រះជាម្ចាស់បានណែនាំនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធឲ្យយើងមានសមត្ថភាពដើម្បីបដូរសក្ខីភាពប៉ុន្តែស៊ីសងយើងដែរព្រោះសម្បើយើងដេកលក់អត់មានអីកើតឡើងព្រោះសម្បើយើងមិនយកចិត្តទុកដាក់អត់មានអីកើតឡើងប៉ុន្តែផ្ទុយទៅវិញព្រោះសម្បើយើងយកចិត្តទុកដាក់យើងឃើញផ្លែជំនឿដែលយើងប្រកាសពុពេញដោយសេចក្តីស្រឡាញ់នឹងណែនាំឲ្យយើងឃើញអីឃើញព្រះសហគមន៍របស់យើងដូចជាដើមឈើមួយយ៉ាងធំណាស់ដែលមានមែកសាខាយ៉ាងច្រើនដែលមានម្លប់យ៉ាងស្អាតដែលណែនាំឲ្យបាក់សាបាក់សៃគ្រប់ប្រភេទឲ្យមកស្នាក់នៅធ្វើសម្បុកនៅក្នុងអំណោយសប្បាយនេះជាព្រះសហគមន៍របស់យើងព្រះសហគមន៍របស់យើងត្រូវតែជាកន្លែងមួយដើម្បីទទួលស្វាគមន៍បងប្អូនទាំងអស់នៃក្រីក្រក្តីនៃគ្មាននៃដែលអស់សង្ឃឹមដែលមានសេចក្តីសង្ឃឹមគ្រប់សញ្ចិត្តព្រះសហគមន៍ជាកន្លែងមួយដែលយើងត្រូវការយល់ថាជាកន្លែងកក្តៅដោយសារមានម្លប់ត្រចង់ដោយសារមានគ្រីស្ទបរិស័ទដែលជាស្វាគមន៍ដែលជាស្រឡាញ់ដោយសារមានផ្លែយ៉ាងឆ្ងាញ់ណែនាំឲ្យចិញ្ចឹមជីវិតរបស់យើងដោយសារមានផ្កាយ៉ាងស្អាតដែលមានក្លិនក្រអូបដែលណែនាំឲ្យយើងពុពេញដោយសេចក្តីសុខនៅក្នុងខ្លួននេះជាផ្លែនៃជំនឿរបស់យើងនៅក្នុងសេចក្តីស្រឡាញ់យើងបង្កើតដើមមួយយ៉ាងស្អាតបំផុតដែលមានផ្កាគ្រប់ប្រភេទដែលមានផ្លែគ្រប់ប្រភេទដើម្បីណែនាំឲ្យមនុស្សគ្រប់ប្រភេទអាចមកចូលរួមនៅក្នុងអំណោយសប្បាយនិងសេចក្តីសុខដើម្បីបន្តធ្វើដំណើរនៅលើផែនដីនេះពិបាកក្តីយ៉ាប់ក្តីប៉ុន្តែយើងដឹងថាព្រះសហគមន៍គង់នៅបានធ្វើបទពិសោធន៍នេះនៅក្នុងរដូវ COVID-19 នេះព្រះសហគមន៍យើងគ្រីស្ទបរិស័ទយើងបានចូលនៅក្នុងកន្លែងយ៉ាងច្រើនទាំងនៅទីក្រុងភ្នំពេញទាំងនៅខេត្តដើម្បីទៅសួរសុខទុក្ខដើម្បីចែករំលែកសេចក្តីស្រឡាញ់យ៉ាងជាក់ស្ដែងតាមរយៈម្ហូបអាហារតាមរយៈថ្នាំតាមរយៈលើកទឹកចិត្តនេះជាផ្លែនៃជំនឿដែលយើងបានឃើញយ៉ាងជាក់ស្ដែងដូច្នេះថ្ងៃនេះយើងបន្តអធិដ្ឋានដើម្បីឲ្យជំនឿយើងចូលនៅក្នុងខ្លួនយើងដើម្បីយើងប្រកាសជំនឿនេះនិងដើម្បីឲ្យយើងប្រព្រឹត្តនៅក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យចំការរបស់ព្រះជាម្ចាស់ពុពេញដោយដើមឈើយ៉ាងស្អាតបំផុតពុពេញដោយផ្លែឈើយ៉ាងឆ្ងាញ់ផ្អែមបំផុតពុពេញដោយផ្កាយ៉ាងស្អាតនិងក្លិនក្រអូបបំផុតនេះជាព្រះសហគមន៍ដែលយើងចង់មាននេះជាព្រះសហគមន៍ដែលឯងនិយាយថាព្រះសហគមន៍ជាគ្រួសារតែមួយដ៏ពិតប្រាកដមែននិងទី3គឺជំនឿនេះយើងត្រូវតែប្រកាសនៅក្នុងគ្រប់កាលៈទេសៈនៅពេលមានគេបិទបៀនធ្វើបាបព្រះសហគមន៍គ្រីស្ទបរិស័ទត្រូវសុខចិត្តដើរតាមព្រះអង្គរហូតដល់ជឿឆ្កាននេះជាការអប់រំពីលទ្ធិព្រះសហគមន៍កាតូលិកនៅពេលមានគេបិទបៀនធ្វើបាបព្រះសហគមន៍គ្រីស្ទបរិស័ទត្រូវសុខចិត្តដើរតាមព្រះអង្គរហូតដល់ជឿឆ្កានហើយសពថ្ងៃយើងអាចនិយាយថា COVID-19 បិទបៀនយើង COVID-19 ធ្វើបាបយើងដោយសារ COVID-19 យើងមិនអាចចូលវិហារដូចពីមុនដោយសារ COVID-19 ពីប៉ុន្មានខែអស់អភិពលជាផ្លូវការនៅក្នុងភូមិភាគភ្នំពេញ
ដោយសារ COVID-19 ពីប៉ុន្មានខែអស់អប់រំជំនឿជារបៀបផ្លូវការពីប៉ុន្មានខែហើយដូច្នេះ COVID-19 នេះបិទបៀនយើងធ្វើឲ្យយើងពិបាកក៏ប៉ុន្តែទោះបី COVID-19 បិទបៀនយើងជាគ្រីស្ទបរិស័ទយើងសុខចិត្តដើរតាមព្រះហង្សរហូតដល់ជឿឆ្កានប៉ុន្តែនៅពេលហ្នឹងជឿឆ្កានរបស់យើងមិនមែនស្លាប់ទេដោយសារ COVID-19 តាមពិតសម្រាប់មនុស្សតិចណាស់បើស្បីយើងពិចារណាប៉ុន្តែ COVID-19 កំពុងសម្លាប់problème របស់យើងកំពុងសម្លាប់វិញ្ញាណរបស់យើងកំពុងសម្លាប់ទំនាក់ទំនងដែលយើងបង្កើតរវាងគ្នានឹងគ្នាដោយសារ COVID-19 យើងចេះតែសង្ស័យប្រហែលគាត់ជាប្រយោលទី1ប្រយោលទី2ប្រយោលទី3ប្រយោលទី4ដោយសារ COVID-19 យើងមិនហ៊ានជួបគ្នាដោយសារ COVID-19 យើងថាឥឡូវនេះយើងបិទទ្វារនៃព្រះវិហាររបស់យើងឥឡូវនេះយើងបិទសកម្មភាពទាំងអស់ដោយសារយើងមិនដឹងប្រហែលគេមានកូវីដប្រហែលគេស្គាល់ម្នាក់ដែលមានកូវីដប្រហែលគេស្គាល់ម្នាក់ដែលស្គាល់ម្នាក់ដែលស្គាល់ម្នាក់ដែលមានកូវីដ COVID-19 កំពុងបិទបៀនយើងដូច្នេះនៅពេលនេះជាពេលវេលាដើម្បីឲ្យយើងភ្ញាក់មែនទែននៅក្នុងព្រះសាគមដោយដឹងថាព្រះយេស៊ូវបានទទួលការបិទបៀនរហូតដល់សោយទីវង្គតមរណសក្តិអស់ប៉ុន្មានម៉ឺនជាពិសេសនៅក្នុងទ្វីបអាស៊ីយើងបានទទួលការបិទបៀនរហូតដល់ទទួលមរណភាពដោយសារជំងឺប៉ុន្តែ COVID-19 មិនអាចសម្លាប់ជំងឺរបស់យើងបានទេហេតុនេះហើយយើងជាព្រះសាគមយើងត្រូវតែគិតតែយើងធ្វើដូចម្ដេចដើម្បីរកផ្លូវថ្មីអ្វីដែលយើងកំពុងធ្វើក្នុងខែហ្នឹងជាមួយកូនក្មេងនៅក្នុងជីវីសិតកុមារពីប៉ុន្មានថ្ងៃនៅក្នុងភូមិភាគភ្នំពេញយើងឃើញយើងមានមេកែរិតយើងមានមេយុវជនដែលដើរតាមកន្លែងមួយដើម្បីឲ្យកូនក្មេងទទួលការអប់រំខ្លះទទួលអំណោយសប្បាយខ្លះនេះជាផ្លូវដែលយើងរកបានពីម្សិលមិញយើងបានចូលរួមនៅក្នុងសេកាសាឡាយុវជនភូមិភាគភ្នំពេញ90នាក់ដែលចូលតាម Zoom ដើម្បីទទួលវគ្គទី1នៃការអប់រំខ្ញុំជាអ្នកដឹកនាំហើយយើងមាន2វគ្គទៀតយើងមានរបៀបដើម្បីទៅមុខដូច្នេះខ្ញុំរំលឹកដល់គ្រូអប់រំជំនឿទាំងអស់នៅក្នុងភូមិភាគភ្នំពេញដែលយើងមានគ្រូអប់រំជំនឿ150នាក់តើកម្មវិធីអនឡាញឬផ្ញើឯកសារផ្ទាល់ចាប់ផ្ដើមហើយខ្ញុំអត់ទាន់ឃើញរបាយការណ៍អីសោះអត់ទាន់ឃើញរូបថតអីសោះប៉ុន្តែខ្ញុំបានទទួលជំនួនបេក្ខជនដែលកំពុងទទួលអប់រំជំនឿនៅក្នុងភូមិភាគភ្នំពេញជាង500នាក់គ្រូអប់រំជំនឿរបស់យើងជាង150នាក់ដូច្នេះជាពេលវេលាដើម្បីឲ្យយើងយល់ថាពិតមែន COVID-19 បិទបៀនយើងក៏ប៉ុន្តែយើងមានមធ្យោបាយនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីទៅមុខទៅទៀតទីបំផុតនេះជាការអប់រំនៃព្រះសាគមត្រូវតែបំរើនិងបដូរសក្ខីភាពពីជំនឿដើម្បីអីដើម្បីទទួលការសង្គ្រោះបងប្អូនជាទីស្រឡាញ់យើងមិនទទួលការសង្គ្រោះដោយអំពើដែលយើងប្រព្រឹត្តយើងទទួលការសង្គ្រោះដោយសារជំនឿរបស់យើងអំពើល្អដែលយើងប្រព្រឹត្តជាផ្លែនៃជំនឿតែប៉ុណ្ណឹងប៉ុន្តែជំនឿរបស់យើងសង្គ្រោះយើងដូច្នេះនៅពេលនេះយើងអធិដ្ឋានដើម្បីភ្ជាប់ជាមួយព្រះជាម្ចាស់ជានិច្ចដើម្បីភ្ជាប់ជាមួយព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងពុពេញដោយជំនឿនិងសេចក្តីស្រឡាញ់ដើម្បីឲ្យជំនឿរបស់យើងរីកចម្រើនដុះឡើងនៅក្នុងដួងចិត្តរបស់យើងទៅជាជំនឿមួយដែលណែនាំឲ្យយើងលើកភ្នំចេញពីកន្លែងមួយទៅកន្លែងមួយដុះដើមឈើពីកន្លែងមួយទៅកន្លែងមួយបានលុបចោលឧបសគ្គទាំងអស់ដែលរាំងផ្លូវដើម្បីប្រកាសដំណឹងល្អដោយសារជំនឿយើងទទួលការសង្គ្រោះអាមែន